ខ្សែទឹកខាងក្រៅទុកនិមិត្តធ្វើថាអីសាមបុរីសម្មាសែងជ័យគឺជាទូដែលជឿទៅពីខេត្តកំពង់ធំនៅពេលនេះឃើញថាខ្សែទឹកខាងក្រៅដែលកំពុងតែមានព្រៀមជាងហើយជឿទីមួយក៏គាត់បានទទួលជ័យជំនះផង